ខ្ញុំដើររកក្តាមស្រាប់តែទៅបានឯក្រុងខ្ញុំដើររកក្តាមស្រាប់តែទៅបានឯក្រុងគិតថាច្រឡំព្រោះក្រុងនៅវាធំពេកធំអ្វីចំឡែកខ្ញុំស្រែកស្ទើរលុះប្រលឹងក្នុងចិត្តឆ្ងល់ក្រៃក្រុងអីធំលឹងម្លឹងឆ្ងល់ក្រៃក្រុមអីធំលឹងម្លឹងខ្ញុំខំសំលឹងឈោត្រឹងនឹងមិនដឹងយ៉ាងណារត់សួរហោរាហោថារសាឯងកុំព្រួយមិនដឹងថាជាហេញ